កន្លងទៅអគ្គស្នងការនគរបាលជាតិក៏បានហៅណែនាំតាមបណ្ដាក្រុមហ៊ុនឯកជនដឹកជញ្ជូនមួយចំនួនទាំងជាតិនិងអន្តរជាតិដែលមាននៅក្នុងកម្ពុជាបានធ្វើការអប់រំនិងផ្សព្វផ្សាយទៅលើបញ្ហាគ្រោះថ្នាក់ចរាចរណ៍នេះរួចមកហើយប៉ុន្តែនៅតាមខេត្តមួយចំនួនក្រុមហ៊ុនឬមួយអ្នកដឹកជញ្ជូនមួយចំនួននោះជាលក្ខណៈឯកជនតូចតូចជាងការគាត់មានឡាន2ឡាន3ជាលក្ខណៈគ្រួសារអញ្ចឹងហើយកិច្ចការនេះខ្ញុំសូមឲ្យស្នងការខេត្តទាំងអស់បន្តយកចិត្តទុកដាក់ហើយដូចទៅផ្លូវជាតិលេខ3របស់យើងភ្នំពេញកពតបាទមានការកាប់ដណ្ដៅហើយដឹកដីទៅបំពេញទីតាំងមួយទៅទីតាំងមួយហើយត្រូវការមានការឆ្លងកាត់ផ្លូវជាតិអញ្ចឹងពេលខ្លះឡានកំពុងលឿនឲ្យតែឡាននឹងមកដល់ឡានដឹកដីមកដល់គាត់ត្រូវតែប្រឈប់អាឡានដែលកំពុងធ្វើផ្លូវលើផ្លូវជាតិនោះដែលជាហៅថាសិទ្ធិអត្ថិភាពមុនគេនឹងឲ្យគាត់ឈប់សិនដើម្បីឲ្យឡានដីនឹងឆ្លងសិនឡានដឹកដីឆ្លងសិនបាទចឹងនេះខ្ញុំសូមឲ្យមានការណែនាំទៅដល់គ្រប់ការដ្ឋានដែលដឹកដីឆ្លងថ្នល់ទាំងអស់ព្រោះនេះហានិភ័យខ្ពស់ណាស់ហើយក្នុងនោះសូមបញ្ជាក់ផងដែរបើខ្ញុំចាំខុសទៅមានអ្នកស្លាប់ម្នាក់រួចទៅហើយចឹងហើយខ្ញុំសូមឲ្យយកចិត្តទុកដាក់ថាមួយច្រើនទេមួយវាអត់ច្រើនទេបាទប៉ុន្តែបើមួយសម្រាប់ខេត្តតិចច្រើនចឹងហើយគ្រោះថ្នាក់នៅតាមដងផ្លូវពាក់ព័ន្ធនឹងការដ្ឋាននេះគឺមានសារៈសំខាន់គឺថាឲ្យមានការទី1ទៅមានការប្រព័ន្ធតំណាក់តំណងដែលក្រុមហ៊ុនឯកជនដែលគាត់ឲ្យជនស៊ីវិលមកធ្វើចរាចរណ៍នោះហើយពេលខ្លះជនស៊ីវិលមកធ្វើចរាចរណ៍នោះអត់មានអាវកាក់ទេគឺអាវប្រជាពលរដ្ឋសាមញ្ញយើងធម្មតាមិនដឹងគាត់ថាជាអាជ្ញាធរមិនអាជ្ញាធរបាទអញ្ចឹងហើយសូមឲ្យមានការណែនាំយ៉ាងតិចណាក៏មានអាវកាក់បាទមានប្រព័ន្ធតំណាក់តំណងរវាងទីតាំងដែលឡានចេញមកឲ្យគាត់ឈប់ឲ្យបានប្រមាណឧទាហរណ៍5 6ឡានសិនចាំឲ្យគាត់ចេញម្ដងមកថាមកគ្រប់ឡានឲ្យចេញមកគ្រប់ឡានអាផ្លូវជាតិលេខ3នេះទៅវិញទៅមកហ្នឹងមិនស្រួលមានបញ្ហាទៀតនេះខ្ញុំឧទាហរណ៍មួយក្នុងករណីនេះប៉ុន្តែខ្ញុំសូមឲ្យអាដាមស្នងការយកចិត្តទុកដាក់ខ្ពស់ទៅលើបញ្ហានេះ